នេះយើងមានផលិតផលថ្មីចូលហ៎? បាទបងមានតែបងជាប្រភេទបាសច្រៀងការ៉ាអូខេបងនេះ អូ មើលបានបង អូឈុតការ៉ាអូខេ បាទបងបាទ ជុំស្អាតទេដូចដូច JBL ហ្នឹងនេះ។ បាទបងដូច JBL បងសលេងហ្នឹងគុណភាពរបស់វាធានាបងខ្ញុំតេស្តជូនហើយប្រភេទនេះល្អមែនទែន ស្អាតស្អាតស្អាតបងប្អូនមើលតែភ្លើងនេះក៏ដឹងគីឡូយនេះ។ ភ្លើងយើងអាចបដូរបានបងមានច្រើនភ្លើង ច្រៀងការ៉ាអូខេផងអឺដូចនៅនៅក្នុងក្លឹបចឹងនេះ។ បាទ គេដូរភ្លើង បាទដូរភ្លើង នេះបងប្អូនភ្លើងស្អាតហើយនេះសំឡេងបងប្អូនណាមើលមើលតេស្តតេស្តតេស្តបានមីក្រូទៀត។ អាឡូអាឡូអាឡូសលេងអាឡូល្អមែនទែនបង លេងព្រោះ ព្រោះ បងប្អូនអត់លេងសើចទេបងប្អូនអានេះអឺនិយាយទៅគុណភាពគឺនិយាយទៅអាចថាជាមួយនឹងបាសថ្លៃថ្លៃអាចប្រកួតផ្សេងបាន បាទ ហើយជាពិសេសបងប្អូនតម្លៃតម្លៃយើងអត់លក់ថ្លៃទេ។ គូសមមែនទែនបងតម្លៃក្រោម50ដុល្លារទេបងបង បងប្អូនក្រោម50ដុល្លារ បាទ បានក្បាលមីក្រូមួយហើយសម្រាប់វាមានមុខងារច្រើនហ្នឹងបងនេះមកមើលនេះតិចបងប្អូនមើលខាងលើមកគេនេះកន្លែង volume បើកបិទណាដូចបាសទំនើបអញ្ចឹងហើយនេះមានដូរភ្លើងមាន original music នេះអាកន្លែង EQ ដូរ mode បានច្រើនសំឡេងមែនឧទាហរណ៍យើងស្ដាប់ចម្រៀងយ៉ាងស្រាលយើងចុចទៅលើវាមួយសំឡេងហ្នឹងយ៉ាងធ្ងន់យើងដូរបាន5 mode ណា បាទ ហើយអឺនិយាយទៅអត់គួរឲ្យជឿថាតម្លៃក្រោម50ទិញបានបាសច្រៀងការ៉ាអូខេមកអេបានណា ល្អមែនទែនបង ជាពិសេសបងប្អូនយើងកម្មវិធីទូចៗនៅក្នុងនិយាយទៅលក្ខណៈគ្រួសារមានវាមួយបានហើយបានមីក្រូមួយមក ត នេះបងប្អូនណាអាកន្លែងកន្លែងនេះអាចដាក់ទូរស័ព្ទច្រៀងការ៉ាអូខេបានឃើញទេ option អេហ្មងណានេះបងប្អូនមើលពីក្រោយនេះ volume ម៉ាយបងប្អូនបើកម៉ាយបើកបាសេរីមកអេមហើយបើសិនជាបងប្អូនចង់បានក្បាលមីក្រូពីរយើងទិញឈុតក្បាលមីក្រូមកដោតក៏ប្រើបានដែរអញ្ចឹងយើងអាចប្រើបានពីរច្រៀងការ៉ាអូខេមកអេមបងប្អូនណាចាប់អារម្មណ៍អាចតាក់ទងតាមណាដែរនេះ? បើបងបងចាប់អារម្មណ៍តាក់ទងជាមួយនឹងបាសឈុតការ៉ាអូខេនេះតាក់ទងមកសាខាផ្លូវ2004ចិត្តស្តុកវត្តអង្គតមិញចម្ងាយខាងលិចតែ50ម៉ែត្រទេបងបងដែលមកដល់ទីតាំងគឺចុះជូន2ដុល្លារភ្លាមៗតែម្ដងបងបង OK បងប្អូនណាបងប្អូនដែលនៅចិត្តចិត្តស្តុបអង្គតមិញ បាទ លើផ្លូវ ផ្លូវ 2004យើង 2004ភ្នំពេញបង ហ្នឹងហើយលើផ្លូវ2004ខាងលិចស្តុបអង្គតមិញ50ម៉ែត្រមកមើលបានតេះបងប្អូនតេះ តែផ្ទាល់បាន ផ្ទាល់បាន មកដល់ហាងនៅក្នុងស្តុកស្រាប់តែម្ដងបងបង ចុះអាអឺបើសិនជាបងប្អូននៅតាមខេត្ត បងបងនៅតាមខេត្តគឺ free សេវាដឹកជូន25ខេត្តក្រុងតែម្ដងផ្ញើតាមក្រុមហ៊ុនវិរៈប៊ុនថាមបងបងផ្ញើថ្ងៃហ្នឹងស្អែកគេបានអាចដល់បងបងជឿទុកចិត្តបាននៅក្នុងស្តុកមានស្រាប់តែម្ដងបងបង អីវ៉ាន់មានស្រាប់បងប្អូនមានអត់សល់ច្រើនទេបងប្អូនអាចសាកសួរបានឬក៏ចង់ទិញអីកុំភ័យបងប្អូនណានៅលើផ្លូវ2004 ផ្លាកតរ៉ា តរ៉ាមានស្រាប់អត់បោកប្រាស់បងប្អូនទេហើយសំឡេងទទួលយកបានខ្ញុំធានាតម្លៃក្រោម50រៀលសាកសួរឥឡូវបងប្អូនមកសល់តិចទេយើងមកសល់ប្រហែលជា3 4គ្រាប់ដែរណា 3 4គ្រាប់ដែរចាំបងបងរស់ឡើងបងបងមកដល់ហាងគឺចុះជូន2ដុល្លារភ្លាមៗអរគុណច្រើនបងបង អរគុណច្រើនបង។